មកបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណនីដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាសុំគ្នាណាស់ប៉ាន់ខែមនុស្សតួអង្គមេបញ្ជាការសម្រាប់ភ្ជាប់ពាក្យហើយជាមួយនឹងក្រុមមុំរូបស្រស់កូនអ្នកខេត្តរតនគិរីកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024កន្លងទៅនេះមហាជនអ្នកគាំទ្រតួអង្គមេបញ្ជាការសម្រេចក្នុងរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីលោកប៉ាន់ខែមនុស្សមានការភ័យអើយ៉ាងខ្លាំងដោយស្ងាត់ស្ងាត់លោកបានបង្ហោះរូបភាពជាប់ពាក្យជាមួយនឹងនារីស្រស់ស្អាតម្នាក់ក្នុងនោះដែរកូនក្រមុំស្រស់សុភាជាគូដណ្ដឹងនឹងជាអនាគតភរិយារបស់លោកប៉ាន់ខែមនុស្សមានឈ្មោះថាផែនសុភារីគឺជាអ្នកក្រៅសិល្បៈម្នាក់ដែលជាកូនក្រមុំបានអ្នកក្រុងបានលងខេត្តរតនគិរីក្នុងពិធីភ្ជាប់ពាក្យនេះដែរបើទោះបីជាមានការចូលរួមពីសំណាក់មិត្តភក្តិក្នុងរង្វង់សិល្បៈប្រពៃធីភ្ជាប់បាទពិធីរៀបចំនៅខេត្តឆ្ងាយក្តីប៉ុន្តែថ្ងៃពិសេសរបស់លោកប៉ាន់ខែមនុស្សនិងគូដណ្ដឹងគឺមានការចូលរួមយ៉ាងច្រើនពីសំណាក់សាច់ញាតិនិងក្រុមគ្រួសារទាំងសងខាងសម្រាប់បទបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា